ចាសសូមគោរពនឹងជម្រាបសួរទូរទស្សនិកជនជាទីគោរពនឹងជាទីមេត្រីខណៈពេលនេះខ្ញុំអាណាកំពុងតែស្ថិតនៅស្ទូឌីយោស្ទឹងមានជ័យនៅក្នុងកម្មវិធីកញ្ញាឯកចក្រវាលកម្ពុជាឆ្នាំ2020ដែលជាយប់ថ្ងៃក្រុងមកុដហើយជាថាទស្សនិកជនទាំងអស់ប្រកាសជាទន្ទឹងរង់ចាំអស់ជាយូរមកហើយបន្ទាប់ពីការប្រកួតយ៉ាងស្វិតស្វាញរបស់បេក្ខនារីទាំង20រូបនៅក្នុងកម្មវិធីបវរកញ្ញាចក្រវាលកម្ពុជាឆ្នាំ2020នេះដូច្នេះចង់ដឹងថាតើសម្រាប់យប់នេះកញ្ញាឯករូបណាដែលគាត់ជាអ្នកទទួលបានជ័យលាភីនៅក្នុងកម្មវិធីកញ្ញាឯកចក្រវាលកម្ពុជាឆ្នាំ2020នេះទៅតាមដានជាមួយនាងខ្ញុំអាណាដូចតទៅប៉ុន្តែមុននឹងទៅជួបជាមួយនឹងបេក្ខនារីដែលគាត់ទទួលបានជ័យលាភីយើងទៅចាប់អារម្មណ៍ជាមួយនឹងចំណាប់អារម្មណ៍របស់ភ្ញៀវកិត្តិយសដែលអញ្ជើញចូលរួមនៅក្នុងកម្មវិធីកញ្ញាឯកចក្រវាលកម្ពុជាឆ្នាំ2020នៅយប់នេះតែម្ដងចា៎ជម្រាបសួរចា៎ទស្សនិកជនជាទីមេត្រីយើងជួបចំណាប់អារម្មណ៍ជាមួយនឹងគណៈកម្មការនៅក្នុងកម្មវិធី Miss Universe នៅថ្ងៃ Final នេះតែម្ដងចា៎សម្រាប់បងវិសាផ្ទាល់មានអារម្មណ៍យ៉ាងណាដែរចា៎សម្រាប់បងគឺថាមានអារម្មណ៍រំភើបពីរីករាយមែនទែនសម្រាប់លើកទី1សម្រាប់បងដែលធ្វើដែលខាងគណៈកម្មការប្រឡងរបស់កញ្ញាចក្រវាលជ្រើសរើសបងតំណាងទទួលបាយ័នឲ្យបន្ទុកក្នុងនាមជាគណៈកម្មការមួយរូបឲ្យបន្ទុកដល់បេក្ខនារីទាំង20រូបគឺថាសប្បាយចិត្តមែនទែនចាហើយធ្វើខ្ញុំណាយចំពោះការដាក់បន្ទុកនេះផងដែរអាចជម្រាបជូនទស្សនិកជនបន្តិចទេតកតងទៅនឹងការដាក់បន្ទុករបស់បងដូចជាសមត្ថភាពរបស់ពួកគាត់ឬក៏ចំពោះរូបសម្រស់របស់គាត់ចាតើតើការដាក់បន្ទុករបស់បងសក្តិភាពបែបយ៉ាងណាខ្លះអាចជម្រាបជូនទស្សនិកជនបន្តិចអសម្រាប់ការដាក់បន្ទុកមុននឹងយើងចូលរួមដាក់បន្ទុកគឺយើងមានប្រធានគណៈកម្មការពួកគាត់ហៅយើងទៅ brief ប្រាប់របៀបនៃការដាក់បន្ទុកគឺយើងមើលគ្រប់ជ្រុងទាំងអស់គឺតាំងពីរូបសម្បត្តិតាំងពីសម្លៀកបំពាក់ការកាត់ឆ្នៃម៉ូដដែលប្លែកពីគេហើយនឹងចំណេះដឹងមានច្រើនទៀតប៉ុន្តែរឿងរ៉ាវហ្នឹងសិតតែបងធ្លាប់យល់ប្រសាបងធ្លាប់បានឆ្លងកាត់នៅកម្មវិធីជាច្រើនផងដែរចុងក្រោយសំណពរដល់ទស្សនិកជនគឺថាគាំទ្រកម្មវិធីបបកញ្ញាចក្រវាលនេះពីព្រោះបានបង្ហាញពីតសញ្ញាណខ្មែរដោយសារតែសំលៀកបំពាក់សំបីតែបងពេលខ្លះបងដែរបានឃើញសំលៀកបំពាក់ពួកគាត់ពិតជាល្អគួរឲ្យចង់ទស្សនាហើយពួកបងឆ្ងល់ថាពួកគាត់ប្រកែច្នៃមែនតើអ្នកដែលច្នៃមកឲ្យពួកគាត់ពាក់មួយមួយណាទាំង20ឈុតសម្រាប់បេក្ខនារីទាំង20រូបណាគឺស្អាតស្អាតអញ្ចឹងគឺតំណពរសំបីឲ្យគ្រប់ត្រហើយឲ្យតាមដានទស្សនាលើកញ្ចក់ទទួលបាយ័នហើយក៏សូមតំណពរថាកម្មវិធីសូមឲ្យមានជារៀងរាល់ឆ្នាំទីមួយគឺថាបានបង្ហាញពីភាពក្លាហានរបស់យុវតីខ្មែរយើងហើយនឹងបង្ហាញពីភាពក្លាហានរបស់ពួកគាត់សំខាន់គឺអត្តសញ្ញាណជាតិខ្មែរយើងគឺទៅលើឆាកអន្តរជាតិសួស្តីបងចាអញណែនាំឈ្មោះទៅទស្សនិកជនបន្តិចណាចានេះខ្ញុំសូមជម្រាបសួរនេះខ្ញុំរំរលលេខទឹកទស្សនិកជនប៉ះស្គាល់នេះខ្ញុំហើយតែឈ្ងួតជាងគេចាចាក្នុងថ្ងៃនេះផងដែរអញ្ជើញចូលរួមនៅក្នុងកម្មវិធីអ្វីដែរចាថ្ងៃនេះដែរនេះខ្ញុំចូលរួមជាមួយនឹងកម្មវិធីការប្រកួតកញ្ញាឯកកម្ពុជាផងដែរគឺ Miss Universe ផងដែរចាចាសម្រាប់ថ្ងៃនេះគឺមានអារម្មណ៍ថារំភើបមែនតើហើយនិយាយទៅគឺមានអារម្មណ៍ថារំភើបជាងបេក្ខភាពរបស់យើងទៀតព្រោះដោយសារមូលហេតុអីឆ្នាំ2020នេះគឺយើងនឹងមានកញ្ញាឯកថ្មីមួយរូបទៀតហើយដើម្បីត្រៀមខ្លួននឹងចូលប្រកួតជាមួយនឹងកម្មវិធី Miss Universe 2020ផងដែរចាចាហើយខ្ញុំផងដែរចំពោះបងផ្ទាល់ថាយល់ឃើញយ៉ាងណាចំពោះការរៀបចំកម្មវិធីចាសម្រាប់ពួកនេះខ្ញុំគឺនេះខ្ញុំគាំទ្រខ្លាំងហ្មងសម្រាប់ការរៀបចំកម្មវិធីផងដែរព្រោះដោយសារនិយាយទៅគឺអ្នកខ្ញុំគឺជាអ្នកដែលគាំទ្រជាមួយនឹងការប្រកួតកញ្ញាឯកកម្ពុជាយើងតែម្ដងចាជំរាបសួរអូនចាណែនាំឈ្មោះទៅទស្សនិកជនបន្តិចជំរាបសួរទស្សនិកជនទាំងអស់គ្នានាងខ្ញុំឈ្មោះហេងសុននិស័យគឺជាបវរកញ្ញាផែនដីប្រចាំប្រទេសកម្ពុជាឆ្នាំ2020នៅក្នុងថ្ងៃនេះចូលរួមក្នុងកម្មវិធីកញ្ញាឯកចក្រវាលកម្ពុជាឆ្នាំ2020នេះមានអារម្មណ៍យ៉ាងណាដែរមានអារម្មណ៍ថាសប្បាយចិត្តហើយខ្ញុំតន្ទឹងរង់ចាំនឹងឃើញនឹងរង់ចាំមើលបេក្ខនារីយើងទាំងអស់គ្នានៅពេលដែលពួកគាត់ដើរចេញមកចា៎ហ
hay nơi khung nút phong đài yol khơi như na chụp ca đi trong cao vị thi cái nhà ai chạy cả ba cam bộ chín nơi chín năm pi bon đập hay nỉ trong đây đầy dạng mặt đang trong tháng chín năm này cứ miền trung người covid đập bầm bốn dạng nam mình vị trí ở xã mùi đá vận tài organizer bảo vệ dân nơi tài chmút chmút nơi khung ca thôi miền cao vị thi nâng cả lá trong nhóm kết hè vị trí đường mùi đá đó hay nhóm miền rong thà đồng thập จ้าบองเบิร์นใจปีชนะบารมวิ่งคือพลายเหม็นแต่นี่ใจดอยจะมาหมองอ่ะตั้งปีโจมองกุยหนูตกขังมุกฉะนั่งหนูไปได้กรรมที่จับดามเพลียมหนูไปได้ตุสนิกโจหนูตีนี่กอดประจันสมรีโฮบอกกว่าแล้วคือมีหลังท่าโอ้ยสบายขังเหม็นแต่ให้ไอ้ใส่ทิพย์เหม็นแต่บองให้แทนตังพื้นสปอร์ตเต็มวิ่งชิลักขณะมวยท่ายมทอดตะชินอภิกุศเมนชินคณะกรรมการได้มังกรเมื่อหายดับประตูจุนไปคันธีประกวดให้นามวยเตี้ยนไปได้ยมลือสมเลงผูกความตรอแต่การไปคันธีประกวดคือยมเมียรำทางสบายจัดทางเหมือนแตนได้ไปเจอจนทำไมเยอะมีจุนเอารำเตลเลอร์วิสัยบอกกันยาบองជំរាបសួរអូនជំរាបសួរបងចាទស្សនិកជនជាទីមេត្រីគឺស្រស់ស្អាតខ្លាំងមែនទែនជាមួយនឹងក្រុមជំនាញនារីកម្ពុជាដំបូងគឺ FGT ចាក្នុងថ្ងៃនេះផងដែរមានអារម្មណ៍យ៉ាងណាដែរអូនចាបងសម្រាប់ខ្ញុំក្រុម FGT ទាំងមូលគឺមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងមែនទែនបងដោយសារតែនេះគឺជាកម្មវិធី Miss Universe Cambodia 2020ហើយអ្វីដែលជាសំខាន់នោះគឺថាវាជា first time មកពួកយើងទាំងអស់គ្នាហើយបច្ចុប្បន្នកិត្តិយសខ្លាំងមែនទែនដែលបានចូលរួមក្នុងកម្មវិធីនេះបងចាបងសម្រាប់ខ្ញុំគឺថាពួកគាត់ខ្ពស់ខ្ពស់ហើយស្រស់ស្អាតខ្លាំងមែនទែនសំខាន់គឺចេញមកស្រស់សុភាតែម្ដងចាបងចាបងពួកខ្ញុំពិតជាមានអារម្មណ៍រំភើបនិងសប្បាយរីករាយមែនទែនបានចូលរួមកម្មវិធីដ៏អស្ចារ្យមួយនេះដែលជាកម្មវិធីដែលអស្ចារ្យនៅក្នុងប្រទេសកម្ពុជាហើយពិតជាអរគុណទៅដល់អ្នកគប់ដឹកនាំកម្មវិធីដែលអាចឲ្យឱកាសឲ្យពួកខ្ញុំចូលរួមសម្ដែងនៅក្នុងកម្មវិធីដ៏អស្ចារ្យមួយនេះថ្ងៃនេះនាងខ្ញុំចូលរួមក្នុងកម្មវិធី Miss Universe 2020សម្រាប់នាងខ្ញុំវិញមានអារម្មណ៍ថាវាពិតជាប្លែកមែនទែនព្រោះដោយសារតែប្រទេសកម្ពុជាយើងគឺមានកម្មវិធីមួយដ៏ធំគឺ Miss Universe Cambodia នេះដែរហើយឥឡូវនេះគឺមានទស្សនកិច្ចច្រើនមែនទែនចឹងអារម្មណ៍ខ្ញុំគឺភ័យឈៀងcandidate ដែលទៅទៀតចឹងគឺភ័យខ្លាំងមែនទែនតើបងអើយមានអារម្មណ៍ថាកម្មវិធីនឹងអធិកធមមនុស្សច្រើនហើយវារំភើបសម្រាប់ខ្ញុំនៅកម្មវិធីនឹងគឺថាប្លែកសម្រាប់ខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងមែនទែនដែលបានចូលរួមហើយទីមួយជាលើកដំបូងរបស់ខ្ញុំដែលបានចូលរួមមើលផ្ទាល់អញ្ចឹងហើយគិតថាកម្មវិធី Miss Universe Cambodia ឆ្នាំនេះគឺមានភាពថាអ៊ូអរហើយល្អច្រើនមែនទែនហើយសម្រាប់បេក្ខភាពនីមួយៗគឺសិតស្ទាំងតែមានសមត្ថភាពគ្រប់គ្នាចា the winner miss cambodia ឆ្នាំ2020ចាទស្សនិកជនជាទីមេត្រីប្រកាសជាចង់ដឹងចំណាប់អារម្មណ៍របស់បេក្ខនារីរបស់យើងដែលទទួលបានជ័យលាភីនៅក្នុងកម្មវិធីយើងហើយចាអាលីកុំឲ្យខាពេលយូរជួបជាមួយនឹងកញ្ញា red sanita ដែលជាជ័យលាភីនៅក្នុងកម្មវិធី miss universe ឆ្នាំ2020តំណាងឲ្យកម្ពុជាទៅប្រកួតនៅក្រៅប្រទេសតែម្ដងចាមានអារម្មណ៍យ៉ាងណាចាខ្ញុំប្រាប់
អារម្មណ៍ពិតឥឡូវហ្នឹងគឺខ្ញុំសឹងតែអត់ជឿថានេះគឺជាការពិតទេបងគឺខ្ញុំសប្បាយចិត្តខ្លាំងមែនតើខ្ញុំឲ្យអ្នកនៅជុំវិញខ្លួនខ្ញុំគាត់ជួយក្តិចខ្ញុំថាតើហ្នឹងគឺជាការពិតមែនអត់អារម្មណ៍ខ្ញុំគឺពិតជាសប្បាយចិត្តខ្លាំងមែនតើហើយក៏ខ្ញុំអរគុណទៅដល់អ្នកគាំទ្រខ្លាំងមែនតើដែលគាត់ខំមកទីនេះផ្ទាល់ជួយគាំទ្រយើងស្រែកឈ្មោះយើងហើយខ្ញុំក៏បានខិតខំប្រឹងប្រែងអស់ពីសមត្ថភាពដែរចាសប្បាយចិត្តខ្លាំងមែនតើការខិតខំប្រឹងប្រែងរបស់សានីតាគឺមិនអត់ប្រយោជន៍នោះទេគឺបានធ្វើឲ្យប្រជាពលរដ្ឋនៅក្នុងទូទាំងប្រទេសកម្ពុជាក៏ដូចជាអ្នកដែលខមមិននៅក្នុងការ live ដូចគ្នាគឺលេខ18សារីតាចាចាចាហើយកញ្ញាគឺស័ក្តិសមខ្លាំងមែនទែនជាបៃការីក្រុមមកនៅក្នុងកម្មវិធីដូចគ្នាចាក្រុមនោះផងដែរចង់ឲ្យកញ្ញាបង្ហាញអំពីការបដិញ្ញាចិត្តរបស់កញ្ញានៅក្នុងការនៅពេលដែលខ្លាចទៅជាម្ចាស់ក្រុមមកនៅក្នុងកម្មវិធីចាការបដិញ្ញាចិត្តរបស់ខ្ញុំគឺខ្ញុំតាំងចិត្តច្រើនខ្លាំងមែនទែនបងពីព្រោះមុននឹងខ្ញុំសម្រេចចិត្តចូលក្នុងការប្រកួតនៅក្នុងឆ្នាំនេះគឺខ្ញុំបានត្រៀមតាំងពីប្រហែលឆ្នាំមុនមកម្លេះខ្ញុំឃើញថាដល់ពេលហើយដែលប្រទេសកម្ពុជាយើងថាអូខេពិភពលោកអូនឹងស្រុកខ្មែរប្រទេសកម្ពុជាយើងគឺខ្លាំងអញ្ចឹងឯងគឺមានមនុស្សស្រីដែលខ្លាំងអញ្ចឹងហើយខ្ញុំក៏ចង់លើកទឹកចិត្តទៅដល់នារីដតីទៀតនារីខ្មែរយើងយុវតីខ្មែរយើងចាចូលរួមទាំងអស់គ្នាធ្វើជាសម្លេងអ្នកដែលក៏អត់មានសម្លេងទាំងអស់គ្នាអញ្ចឹងខ្ញុំនឹងខិតខំប្រឹងប្រែងអស់ពីសមត្ថភាពនិង introduce ណែនាំប្រទេសកម្ពុជាយើងឲ្យពិភពលោកយើងបានស្គាល់ឲ្យគាត់មានមោទនភាពដូចគ្នានៅពេលដែលឮពាក្យថាកម្ពុជាចុងក្រោយមានជាពាក្យបច្ច័យផ្ដាំផ្ញើទៅដល់ពុកម៉ែបងប្អូនប្រជាពលរដ្ឋដែលគាត់បានគ្រប់គ្រងកញ្ញាគឺតាំងពីដើមរហូតមកដល់ពេលនេះផងដែរខ្ញុំមានតែមួយពាក្យទេគឺអរគុណខ្ញុំចង់អរគុណទៅដល់ពុកម៉ែបងប្អូនប្រិយមិត្តគ្រប់គ្រងទាំងអស់ដែលគាត់កំពុងតែតាមដានទស្សនានៅពេលនេះដែលគាត់ខិតខំប្រឹងប្រែងគ្រប់គ្រងខ្ញុំតាំងពីចំណាប់ផ្ដើមដំបូងក្នុងការចូលរួមប្រកួតមកម្ល៉េះអរគុណអរគុណចេញពីចិត្តស្មោះរបស់នាងខ្ញុំខ្លាំងមែនទែននាងខ្ញុំនឹងខិតខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពគឺខ្ញុំមិនឲ្យគាត់ disappointed ទេបងចា៎ចាសម្រាប់ the winner នៅក្នុងកម្មវិធីក្នុងថ្ងៃនេះគឺ surprise ខ្លាំងមែនទែនទស្សនិកជនប៉ុន្តែយ៉ាងណាក៏យើងចង់ជួបជាមួយនឹងចំណាប់អារម្មណ៍របស់បេក្ខនារីដែលជាប់ចំណាត់ថ្នាក់ជាបន្តបន្ទាប់គឺលេខ1ដល់លេខ5តែម្ដងចាសម្រាប់បងអូនផ្ទាល់ចាចំណាត់ថ្នាក់លេខប្រមាណដែរហើយណែនាំជួយទស្សនិកជនផងចាចំណាត់ថ្នាក់លេខ5 for an up ចាឈ្មោះស៊ុនពិសីចាមានអារម្មណ៍យ៉ាងណាដែរអូន I can believe I'm in the top 5 សบายចិត្តហើយរំភើបខ្លាំងមែនតែនបងចាពេញចិត្តជាមួយនឹងការដាក់ពិន្ទុរបស់គណៈកម្មការក៏ដូចជាសមត្ថភាពរបស់អូនផ្ទាល់ចានឹងខ្ញុំពេញចិត្តចាចាហើយជាពេលខាងមុខបន្តទៀតតើអូននឹងធ្វើអ្វីដើម្បីជួយដល់សង្គមយើងចានៅពេលខាងមុខបន្តទៀតគោលបំណងរបស់ខ្ញុំគឺនឹងខ្ញុំចង់ជួយដល់កុមារកំព្រាហើយនឹងខ្ញុំចង់ជួយដល់កុមារមិនចង់ឲ្យមានការប្រាស្រ័យកុមារដើម្បីជាការមុខរបររស់ស៊ីចានឹងឯងបងសម្រាប់បរិយាសាវិញចាចាសួស្ដីបងនាងខ្ញុំឈ្មោះឈុនរក្សាបេសកលេខ8ហើយពេលនេះនាងខ្ញុំទទួលបានចេញលិខិតលេខ2 post running app ហើយនាងខ្ញុំមានអារម្មណ៍សប្បាយនិងរីករាយបំផុតអត់ជឿថាខ្លួនឯងអាចធ្វើបានទេពីនៅក្នុងកម្មវិធី Miss Universe Cambodia ឆ្នាំ2020នេះផងដែរចំពោះបងផ្ទាល់បដិញ្ញាថានឹងជួយដល់សង្គមយ៉ាងណាខ្លះដែរចាចាសម្រាប់អ្នកខ្ញុំនឹងខ្ញុំនឹងប្រាដំណើរជាកញ្ញាឯករបស់អ្នកខ្ញុំជួយទៅដល់ប្រជាជនទាំងអស់ឲ្យយល់ដឹងពីបញ្ហាសុខភាពហើយអ្នកខ្ញុំចង់ឲ្យពួកគាត់យល់ដឹងពីបញ្ហាសុខភាពមែនតើដោយសារតែអ្នកខ្ញុំគឺជាវិជ្ជាបណ្ឌិតអញ្ចឹងអ្នកខ្ញុំចង់ឲ្យគាត់យល់ដឹងពីបញ្ហានេះឲ្យកាន់តែច្បាស់ជម្រាបសួរអូនចាថ្ងៃនេះផងដែរចាយើងបានរកឃើញជាមួយនឹងជ័យលីភីទាំង5រូបនៅក្នុងកម្មវិធី Miss Universe ផងដែរទស្សនិកជនឥឡូវយើងជួបជាមួយនឹងចំណាក់អារម្មណ៍របស់បេក្ខនារីយើងដែលទទួលបានជ័យលីភីពីលេខ1ដល់លេខ5ហើយក្នុងនោះជួបជាមួយនឹងកញ្ញាណែនាំឈ្មោះទៅទស្សនិកជនបន្តិចចាចានាងខ្ញុំឈ្មោះឌីសរៈកេតាហើយថ្ងៃនេះដែរនាងខ្ញុំពិតជាមានអារម្មណ៍សប្បាយនិងរំភើបមែនទែនហើយនាងខ្ញុំជាប់ចំណាត់ថ្នាក់លេខ3បានជាជាប់នៅក្នុងកម្មវិធីនេះដូចហើយតើសម្រាប់ទៅថ្ងៃអនាគតចង់ធ្វើអ្វីជួយដល់សង្គមបន្ថែមទៀតចា៎នាងខ្ញុំនៅតែបន្តអវកាសីរបស់នាងខ្ញុំហើយនាងខ្ញុំនៅតែចូលរួមកិច្ចការនៅក្នុងសង្គមតដែរចា៎ជួយតាមរយៈអ្វីខ្លះដែរជួយទៅតាម
សប្បុរសធម៌នានាចាអរគុណសម្រាប់រក្សាវិញម្ដងអត់ឲ្យបងអ្នកកាន់ចាជំរាបសួរអ្នកខ្ញុំឈ្មោះអ្នករក្សាដែលជាបេក្ខនារីប្រឡងអំបញ្ញមិញនេះពាក់ស្លាកលេខ2ចាឥឡូវគឺនាងខ្ញុំជាប់ជា fourth runner up and ចាអរគុណមែនទែនសម្រាប់ការ control របស់អ្នកទាំងអស់គ្នាហើយចាមកដល់ប៉ុណ្ណឹងផងដែរសម្រាប់ការជួបពីជ័យលេខ2លេខ4ផងដែរជាបន្តទៀតអូននឹងធ្វើអ្វីដើម្បីជួយដល់សង្គមរបស់ខ្មែរយើងជាងចាមិនថាឡើយនាងខ្ញុំនៅក្នុងកម្មវិធីប្រកួតមួយនេះឬមួយក៏នាងខ្ញុំមិនប្រកួតក្នុងកម្មវិធីមួយនេះផងដែរនាងខ្ញុំទៅនៅតែបន្តអវកាសីរបស់នាងខ្ញុំពីព្រោះអវកាសីរបស់នាងខ្ញុំគឺនាងខ្ញុំបានប្រតិបត្តិវាតាំងពីយូរណាស់មកហើយតាំងពីនាងខ្ញុំចូលក្នុងវិស័យសិល្បៈនេះមកម្ល៉េះដូច្នេះមិនថានាងខ្ញុំនៅទីនេះឬមួយក៏នៅទីណាគឺនាងខ្ញុំនៅតែបន្តអវកាសីរបស់នាងខ្ញុំជានិច្ចចាសូមអរគុណអរគុណ